ជំរាបសួរនិងសូមគោរពដល់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលចូលមកកាន់ Channel របស់ Admin ដើម្បីទស្សនាវីដេអូតម្រុយឆ្នោតខ្មែរសម្រាប់ថ្ងៃទី9ខែ4ឆ្នាំ2025សម្រាប់វេលាម៉ោង1ម៉ោង3និងម៉ោង6ដូច្នេះកុំបងអង្គយូរសូមពុកម៉ែបងប្អូនក្រឡេកមកមើលតម្រុយ2លេខតម្រុយ2លេខ Admin គឺមានលេខ52 55 74 76សម្រាប់ប៉ោះ ABCD បន្ទាប់មកគឺខ្ទង់អខ្ទង់អ admin គឺមានលេខខ្ទង់5ខ្ទង់7សម្រាប់ប៉ោះ ABCD ដូចគ្នាបន្ទាប់មកគឺលេខពិសេសលេខពិសេស admin គឺមានលេខ259គុណ087គុណនិង336គុណដែលលេខទាំងអស់នេះសុទ្ធសឹងតែជាលេខដែលមានសង្ឃឹមថានឹងចេញខ្ពស់សម្រាប់ថ្ងៃនេះអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះពីដើមរហូតដល់ចប់ក៏ជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាធ្វើការសងសំណាងនៅថ្ងៃថ្មីទទួលបាននូវការហេងហេងឆ្នះឆ្នះចំចំទាំងអស់គ្នាជាចុងក្រោយ admin សូមពុកម៉ែបងប្អូនជួយ like subscribe និង share ដើម្បីជាកម្លាំងចិត្តដល់ admin ផងនិងដើម្បីពុកម៉ែបងប្អូនទាំងអស់គ្នាទទួលបាននូវវីដេអូថ្មីៗបានឆាប់រហ័សផងដែរដូច្នេះ admin សូមជម្រាបលានិងជួបគ្នានៅវីដេអូក្រោយ។